នៅថ្ងៃនេះកញ្ញាថ្នាក់នៅរុស្ស៊ីថ្ងៃទី29ខែកញ្ញាឆ្នាំ2016នេះគឺមានករណីកើតឡើងនៅឯខេត្តកំពង់ចាមដោយបងប្អូនប្រជាពលរដ្ឋយើងគឺមានការរងគ្រោះដោយសារតែការបញ្ជាក់ហ្នឹងគឺដោយសារតែពលក្តាមផងដែរបាទបើតាមការបញ្ជាក់ហ្នឹងគឺនៅឯស្រុកស្រីសន្ធរខេត្តកំពង់ចាមដែលបានបញ្ជាក់ថាមាន2ភូមិគឺភូមិបន្ទាយនិងភូមិកំផ្លាកបាទដែលក្នុងនោះមានវេលាម៉ោង3រសៀលថ្ងៃទី29ខែកញ្ញាឆ្នាំ2016នេះភូមិទាំងពីរហ្នឹងគឺមានករណីប្រជាពលរដ្ឋយើងប្រហែលជា37នាក់បាទ37នាក់ហ្នឹងគឺបានពុលក្តាមត្រាំក្តាមហ្នឹងហើយបានបញ្ជាក់ថាក្តាមស្រែយន្តការបាទឆ្ងាញ់ផងបាទព្រោះថាបងប្អូនប្រជាពលរដ្ឋយើងទាំងខ្ញុំទាំងគេថាជួចចិត្តណាស់ក្តាមត្រាំក្តាមអីហ្នឹងក្តាមប្រៃបាទក្តាមប្រៃហ្នឹងបាទក្តាមប្រៃហ្នឹងបាទហើយបន្ទាប់ពីពួកគាត់នឹងបានទិញយកមហូបបាទទិញយកមហូបនេះបើតាមការបញ្ជាក់ពីលោកហេងវ៉ាន់នេះអភិបាលស្រុកសីសន្ធរខេត្តកំពង់ចាមក៏ដូចជាសមាជិកមូលដ្ឋាននឹងមន្ត្រីសុខាភិបាលស្រុកក៏បានបញ្ជាក់ចឹងផងដែរបាទលោកអភិបាលស្រុកបានបន្តថាប្រជាពលរដ្ឋដែលពលក្តាមត្រាំនេះគឺពួកគាត់បានទិញពីបងប្អូនប្រជាពលរដ្ឋដែលដាក់តាំងលក់នៅមុខផ្ទះជិតផ្សារបារាយបាទដោយពួកគាត់នឹងបានទិញយកទៅហូបនៅវេលាម៉ោង3រសៀលគឺពួកគាត់ចាប់ផ្ដើមអត់ស្រួលខ្លួនបាទអស់កម្លាំងហើយមានអ្នកខ្លះហ្នឹងអួតចង្អោហើយអ្នកខ្លះហ្នឹងក៏មានការភ្ញាក់ផ្អើលតែកទៅនឹងករណីហ្នឹងចឹងទៅបាទរហូតដល់37អ្នកបាទដោយឡែកលោកបច្ចៈបណ្ឌិតគឹមស៊ូភិរុនវិញដែលជាប្រធានមន្ត្រីសុខាភិបាលខេត្តកំពង់ចាមក៏បានបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះគឺនៅពេលនេះគឺលោកអភិបាលស្រុកសមាជិកនិងមន្ត្រីសុខាភិបាលខេត្តហ្នឹងគឺមានភាពមមាញឹកយ៉ាងយកចិត្តទុកដាក់ខ្លាំងណាស់ក្នុងការជួយសង្គ្រោះជូនបងប្អូនប្រជាពលរដ្ឋយើងដោយអ្នកខ្លះជួសរោមដោយបងប្អូនប្រជាពលរដ្ឋយើងឃើញតាមរូបភាពបានបង្ហាញហ្នឹងគឺថាមានអ្នកខ្លះសម្រាប់ចឹងទៅជួសរោមឬក៏មានការដាក់ថ្នាំអីដើម្បីសង្គ្រោះបឋមផងដែរលោកប្រធានមន្ត្រីសុខាភិបាលក៏បានបញ្ជាក់ផងដែរថាក្នុងចំណោមអ្នកដែលពលក្តាមត្រាំទាំង37អ្នកហ្នឹងគឺមាន5អ្នកបានបញ្ជូនទៅកម្មវិធីពេទ្យបង្អែកស្រុកដោយសារតែមានអាការៈវិធ្ងន់ធ្ងរខ្លាំងពេកបាទខ្លួនហូតជាងគេ5អ្នកក្នុងចំណោម37អ្នកហ្នឹងអញ្ចឹងបានបញ្ជូនទៅកម្មវិធីពេទ្យបង្អែកស្រុកផងដែរដោយមានអាការៈធ្ងន់ធ្ងរជាងគេប៉ុន្តែមិនទាន់មានរបាយការណ៍ណាមួយថាមានការស្លាប់បាត់បង់ជីវិតឬក៏យ៉ាងណានោះទេបាទអញ្ចឹងអត់ទាន់មានការបញ្ជាក់ថាមានការស្លាប់បាត់បង់ជីវិតនៅឡើយទេអញ្ចឹងគ្រាន់តែមានការធ្ងន់ធ្ងរចំនួន5អ្នកបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យបង្អែកបាទហើយក៏មានអ្នកមួយចំនួនក៏បានធូរស្រាលដែរបាទអ្នកខ្លះហ្នឹងគឺធូរស្រាលក៏បានត្រឡប់ទៅផ្ទះវិញហើយហើយអ្នកខ្លះទៀតហ្នឹងក៏មានការតាមដាននិងយកចិត្តដាក់ទុកដាក់ពីខាងក្រុមគ្រូពេទ្យផងដែរបាទអញ្ចឹងបើតាមការបញ្ជាក់ពីប្រធានមន្ត្រីសុខាភិបាលខេត្តកំពង់ឆ្នាំងកំពង់ចាមក៏បានបញ្ជាក់ចុងក្រោយហ្នឹងផងដែរថាករណីប្រជាពលរដ្ឋ37អ្នកហ្នឹងបាទគឺបានពុលក្តាមនេះមិនទាន់ដឹងមូលហេតុពលប្រកបនៅឡើយទេបាទប៉ុន្តែគាត់ថាភាគច្រើនហ្នឹងគឺថាអាចមកពីក្រាមហ្នឹងហើយបាទថាមានសារធាតុអ្វីទេគាត់ថាអត់ដឹងថាពលហ្នឹងមកពីសារធាតុអ្វីនៅក្នុងក្រាមហ្នឹងឡើយទេបាទអញ្ចឹងលោកនឹងឲ្យមន្ត្រីសុខាភិបាលចុះយកក្រាមហ្នឹងបាទយកក្រាមហ្នឹងទៅធ្វើការពិសោធន៍ដើម្បីចង់ដឹងអំពីមូលហេតុពិតប្រកបផងដែរបាទអញ្ចឹងនេះជាចំណុចមួយថាយើងឃើញថាប្រយ័ត្នបាទព្រោះថាក្រាមអីអញ្ចឹងយើងត្រាំនឹងទៅវាដូចថាវាឆៅហ្នឹងយ៉ាងទាំងណាបាទយើងអត់សម្រាប់មេរោគបានទេបាទសំអាតអីឲ្យត្រឹមត្រូវមុនអញ្ចឹងទៅព្រោះដោយសារតែយើងជឿជាក់ថារឿងក្តាមប្រៃនេះទាំងនាងខ្ញុំក៏លឺហ្នឹងក៏យើងចង់លេបបាយកោបាយកោបាទឆ្ងាញ់ចាប៉ុន្តែអញ្ចឹងបន្តថាចាទស្សនិកជនប្រយ័ត្នប្រយែងហើយយ៉ាងណាក៏ដោយយើងនៅតែកោតសរសើរចំពោះករណីនេះណាលោកស្វែងកោតសរសើរចំពោះអាញាធរដែនដីអាញាធរស្រុករួមជាមួយនឹងដូចឃើញមានរូបភាពរថយន្តសង្គ្រោះបន្ទាន់នៃបន្ថែមទៀតដែលបានចូលទៅដល់នៅទីតាំងនឹងតែម្ដងដែលកត្តាទាំងអស់នេះហើយជាតម្រូវការរបស់ជាប្រវត្តិអញ្ចឹង37នាក់ឥឡូវនេះកំពុងតែសម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យចា៎ទស្សនិកជន